និយាយអំពីអគ្គិសនីវិភាគសមាសធាតុអ៊ីយ៉ុងរលាយដោយកម្ដៅយកអេឡិចត្រូនយើងអត់និយាយពីកើតបានទៅជាសូដ្យូមឯអាណូតជាប៉ូលបូកជាលំនាំដែលបោះបង់អេឡិចត្រូនអញ្ចឹងក្នុងអគ្គិសនីវិភាគលោហៈដែលមានបន្ទុកបូកគឺវារត់ទៅទទួលយកអេឡិចត្រូនឯអលោហៈដែលមានបន្ទុកដកគឺវារត់ទៅបោះបង់អេឡិចត្រូនអានេះគឺគេហៅថាលំនាំអគ្គិសនីវិភាគដោយកម្ដៅរលាយណាសមាធាតុអ៊ីយ៉ុងដឹងសមាធាតុអ៊ីយ៉ុងវាកើតឡើងពីអាតូមលោហៈនិងអាតូមអលោហៈហើយសមាធាតុអ៊ីយ៉ុងវាគឺជាសមាធាតុដែលរលាយក្នុងទឹកតោះអ្នកគ្នា តោះលោកគ្រូ តោះណាណាតោះឥឡូវយើងមើលអគ្គិសនីវិភាគសមាធាតុអ៊ីយ៉ុងដោយកម្ដៅអគ្គិសនីវិភាគសមាធាតុអ៊ីយ៉ុងដោយកម្ដៅគេទទួលបានលោហៈនៅខាងកាតូតកាតូតប៉ូលអីហ៎ ប៉ូលដកគ្រូ តូតប៉ូលដកអាណូតអលោហៈនៅខាងអា អាណូត អាណូតប៉ូល អាណូត ប៉ូលបូកអញ្ចឹងកន្លែងនេះគេហៅថាអេឡិច ប៉ូលបូក បូកកន្លែងនេះហៅថាអេឡិចត្រូលីតគេថាអេឡិចត្រូលីតរលាយអេឡិចត្រូលីតរលាយមានថាសមាធាតុហ្នឹងវារលាយក្នុងទឹកបាទមានដូចជាកាល់ស្យូមក្លរូសូដ្យូមអ៊ីយ៉ូឌួសំណល់ពីប្រូមួសំណល់ពីអុកស៊ីតហើយផលិតផលដែលទទួលបាននៅខាងកាតូតអាចជាមានលោហៈកាល់ស្យូមគឺជាលោហៈសូដ្យូមបាទហើយសំណល់បាទមានសំណល់ដូចគ្នាផលិតផលខាងអាណូតគេទទួលបានអីគេស្មានក្លមានអីទៀតអ៊ីយ៉ូតប្រូមអុកស៊ីសែនជាដើមដូចយើងទៅអគ្គិសនីណាអញ្ចឹងពេលនេះវាលក្ខណៈវាដូចដូចដូចជាការជុំក្លមួយនេះកាលណាយើងអគ្គិសនីភាពដោយកម្ដៅរលាយណាគូដាក់សីតុណ្ហភាពទៅចុះយើងនឹងទទួលបានលោហៈអីបាទលោហៈកាល់ស្យូមបូកជាមួយនឹងឧស្ម័នក្លណាណាអគ្គិសនីភាពដោយកម្ដៅរលាយមួយទៀតដូចជាអីសូដ្យូមអ៊ីយ៉ូឌួអញ្ចឹងកាលណាយើងប្រើដោយកម្ដៅយើងបាន Na បូកនឹង E អានេះអគ្គិសនីភាពដោយអីដោយកម្ដៅរលាយអ្នកទាំងអស់គ្នាអាចកត់នឹងបន្តិចសិនគាត់អី បាទលោកគ្រូ ហេនរីតន់អត់ តន់លោកគ្រូតន់ នឹងហៅថាចំណែកថ្នាក់នៃគូរេដុកអាហ្នឹងអស់នេះណាជាចំណែកថ្នាក់នៃគូរេដុក